សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជនមហាជនជាទីមេត្រីនាងខ្ញុំសូមជូនព័ត៌មានតកតងទៅនឹងសិល្បៈកំសាន្តដែលអត្ថបទមានចំណងជើងថាតារាសម្ដែងលីឌីណានៅសុកសុកស្រាប់ទៅត្រូវវិញ្ញាណសន្ធិដ្ឋក្រោយក្រងឈុតព្រះនាងអន្តរទេវីចាគឺមានវីដេអូគឺពិតជាចម្លែកមែនទែនចាឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលក្រោយតារាសម្ដែងកញ្ញាលីឌីណាហៅភីយ៉ាស្រាប់តែមានអាការៈប្លែកៗក្រោយពីបានក្រងឈុតបុរាណព្រះនាងអន្តរទេវីហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី28ខែសីហាម្សិលមិញនេះខណៈដែលតារាស្រីរូបនេះបានក្រងឈុតព្រះនាងអន្តរទេវីដើម្បីថតប្រម៉ូទកម្មវិធីក្នុងព្រឹត្តិការណ៍ដណ្ដើមពាន Star Award ជាមួយនឹងតារាប្រុសស្រីឯទៀតយើងទៅតាមក្នុងវីដេអូដែលគណនី Facebook តារារដ្ឋបានបង្ហោះឃើញថាកញ្ញាលីឌីណាមានអាការៈអែនអនហាក់ដូចជាបង្ហាញកាយវិការរាំរបាំរហូតដល់មានមនុស្សដល់ទៅ2នាក់ជួយចាប់រហូតដល់មានអារម្មណ៍និងស្មារតីធម្មតាឡើងវិញយ៉ាងណាមិញនៅក្នុងហេតុការណ៍នេះធ្វើឲ្យអ្នកដែលឃើញហេតុការណ៍ផ្ទាល់បង្ហាញពីការជឿទៅលើអបិយជំនឿរហូតរត់ទៅអុជធូបទៀតផងចាគឺពិតជាប្លែកមែនទែនចាឥឡូវយើងទស្សនាវីដេអូទាំងអស់គ្នាពោះគឺមកមានពោះទៅដំណើរចាំកាត់តាំងទៅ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 ចាំចាំហៅមកហៅមកហៅមកចាំទៅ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 អត់ធូបចាគឺព័ត៌មាននេះគឺភ្ញាក់ផ្អើលមែនទែនដែលមានវិញ្ញាណចូលសន្ធិដ្ឋនៅកញ្ញាបែបនេះចាចាព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាអរគុណច្រើន